ីវៈប្រវត្តិអ្នកព្រះភិរមភាសាអ៊ូអ្នកព្រះភិរមភាសាអ៊ូមានដើមអុកអ៊ូហៅក្រៅថាងៃកើតនៅឆ្នាំ1865នៅឃុំកំបោលស្រុកភ្នំពេញសព្វថ្ងៃគឺស្រុកអង្គស្នួលក្នុងខេត្តកណ្ដាលឪពុកឈ្មោះអុកធ្វើជាមេឃុំកំបោលស្រុកភ្នំពេញខេត្តកណ្ដាលមានគរងារថាចៅពញាធំធារាម្ដាយលោកជាកូនរបស់ចៅពញាមកមេឃុំស្ពានថ្មនៅស្រុកខេត្តជាមួយគ្នាឪពុកម្ដាយរបស់លោកជាបងប្អូនជាទូតមួយនឹងគ្នាកាលពីកុមារបានសំណាក់រៀននឹងលោកចៅអធិការវត្តអរបងចកនៅស្រុកកំណើតរបស់លោកកុមារងុយជាក្មេងឧស្សាហ៍រៀនសូត្រហើយបានបួសជាសាមណេរចេះធម៌អាជ្រៅជ្រះលោកដល់ព្រះជន្ម21ឆ្នាំលោកបានបំពេញឧបសម្បទាជាភិក្ខុភិក្ខុអង្គនេះបានសិក្សាស្វះស្វែងរៀនប្រែព្រះត្រៃបិដកដំបូងក្នុងសំណាក់លោកគ្រូអាចារ្យទឹកគង់នៅវត្តអរបងចកភូមិបៃស្គរឃុំបៃចានស្រុកភ្នំពេញសព្វថ្ងៃគឺស្រុកអង្គស្នួលក្នុងខេត្តកណ្ដាលបន្ទាប់ពីប្រែព្រះត្រៃបិដកភិក្ខុអង្គសិក្សាស្វែងរៀនវិបស្សនាកម្មដ្ឋានក្នុងសំណាក់ព្រះអាចារ្យជាច្រើនកន្លែងទៀតក្រោយពីបានចាក់សិក្ខាបទនៅជាគ្រហស្ថលោកបានរៀបអាពាហ៍ពិពាហ៍នៅឃុំបៃចានស្រុកភ្នំពេញហើយប្រកបរបរជាអ្នកស្រែធម្មតាក្នុងឃុំនោះនឹងមានកូន6នាក់ដែលក្នុងនោះមានកូនប្រុសម្នាក់ឈ្មោះអ៊ូចុងក៏ជាកវីមានឈ្មោះល្បីខាងសំនួនវោហារដែរក្នុងមុខរបរជាកសិករលោកអ៊ូពូមានប្រជាប្រិយភាពខ្លាំងខាងវោហារនៅល្បិចលើកំណាភ្លៀងភ្លៀងជឿឡើងព្រមជាមួយនឹងសំនៀងសាដៀវយ៉ាងពិរោះព្រមទាំងចំណេះខាងធរអាយ៉ាងខ្ពង់ខ្ពស់ដែលធ្វើឲ្យកសិករឯទៀតស្រឡាញ់ទុកដូចជាអ្នកប្រាជ្ញក្នុងភូមិស្រុកហើយពួកគេហៅគាត់ថាភិរមងុយបន្ទាប់មករដ្ឋអំណាចបានតាំងលោកថាក្រមងុយគឺជាភារជនដែលធ្វើទំនាក់ទំនងរវាងរាជរដ្ឋាភិបាលនិងប្រជាជនក្នុងឃុំនៅរដូវរំហើយក្រោយពីកិច្ចការច្រូតកាត់ក្រមរុយតែងទេសនាពួនប្រដៅជ្រៀងសូត្រកំណាព្យបន្តដោយសំនៀងសាដៀវដល់ក្រលួចពីភូមិមួយទៅភូមិមួយសំដែងទឹកចិត្តស្រឡោះអាណិតខ្មែរគ្នាឯងដែលរស់នៅភាពខ្វាត់ខ្សោយក្រីក្រលងងខ្លៅឈ្មោះគ្នាឯងបែកបាក់សាមគ្គីលក្ខព្រោះតែទម្ងន់ពន្ធានៃរដ្ឋអំណាចបារាំងភាពរហ័សរហួនឆ្លាតក្នុងការកេងបន្លំរបស់ជនបរទេសគេឈ្មោះល្បីល្បាញនៃកវីកសិករក្រមងុយបានលេចលឺទៅដល់ទីក្រុងហើយសម្ដេចចក្រីបានហៅលោកទៅជ្រៀងថ្វាយព្រះករុណាព្រះស៊ីសុវត្ថិព្រះករុណាពេញព្រះរាជហឫទ័យបានប្រទានរង្វាន់ជាប្រាក់កាសនិងគោរមងារថាព្រះភិរមភាសាអ៊ូបន្ទាប់មកលោកសេដេសសមាជិកសាលាបារាំងចុងបូព៌ាប្រទេសបាននាំព្រះភិរមភាសាអ៊ូទៅជួបអ្នកស្រីស៊ូសានកាពិលេសនាយកវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនៅឆ្នាំ1930អ្នកស្រីស៊ូសានបានឲ្យអ្នកប្រាជ្ញនៅវិទ្យាស្ថានកត្រាសម្ដីចម្រៀងកំណាព្យព្រះភិរមភាសាអ៊ូទាំងអស់នៅពេលដែលលោកជារវល់រវល់វិទ្យាស្ថានពុទ្ធសាសនបណ្ឌិតបានបោះពុម្ពផ្សាយកំណាព្យនេះជាសុភៅតូចៗចំនួន4ច្បាប់អ្នកស្រីកាពិលេសបានឲ្យកម្រៃជាប្រាក់មួយរៀលចំនួននោះជូនចំពោះគាត់
លោកតាក្រមងុយទទួលអនិច្ចកម្មក្នុងឆ្នាំ1936ក្នុងជំនាញយុគ71ឆ្នាំដោយបន្សល់ទុកនៅស្នាដៃចម្រៀងពាក្យកាព្យជាច្រើនប៉ុន្តែគេបានរកឃើញស្នាដៃមួយចំនួនប៉ុណ្ណោះដូចជាសេចក្តីរំលឹកដាស់តឿនច្បាប់កេរកាលថ្មីច្បាប់លបើកថ្មីច្បាប់ប្រដៅទូមានជនប្រស្រីនិងបណ្ដាំក្រមរយជាដើមបកស្រង់និងកែសម្រួលពីសៀវភៅអសរសិល្ប៍សតវត្សទី20របស់លោកបណ្ឌិតឃីងហុកឌីទំព័រ76ដល់ទំព័រ79